ក្នុងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដែលមានតម្លៃនឹងការទទួលស្គាល់ត្រឹមត្រូវហើយជាកិត្តិយសមួយដែលនាងខ្ញុំត្រូវការមកបណ្ដុះបណ្ដាលនៅទីនេះបន្តពីថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ដែលនាងខ្ញុំបានរៀននៅទីនេះដែរព្រោះថាកន្លែងនេះជាកន្លែងតែមួយគត់ដែលមានការផ្ដល់នូវកិត្តិយសនិងតម្លៃពេញលេញជាមួយនឹងការសិក្សាស្រាវជ្រាវនៅក្នុងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ក្តីបណ្ឌិតក្តីដើម្បីឲ្យយើងប
ណៈពិសេសគឺដូចនឹងខ្ញុំនិយាយខាងដើមអញ្ចឹងគឺមានការស្រាវជ្រាវតាមបែបបទត្រឹមត្រូវហើយប្រកបដោយគតិបណ្ឌិតនៃការដឹកនាំរបស់អាដាមបណ្ឌិតសភាចាសុកទូចខ្ញុំយល់ថាអាដាមបណ្ឌិតពិតជាមានសុភវិនិច្ឆ័យនឹងការកំណត់នៅទិសដៅត្រឹមត្រូវសម្រាប់ការផលិតធនធានមនុស្សផ្នែកការអប់រំនិងការស្រាវជ្រាវថ្នាក់ជាន់ខ្ពស់ចាសូមអរគុណជាកម្ពុជាគឺជាកន្លែងដែលនាងខ្ញុំបានបន្តការសិក្សាការស្រាវជ្រាវថ្នាក់បញ្ញាបត្រជាន់ខ្ពស់ដូច្នេះជាទីកន្លែងតែមួយគត់ដែលផ្ដល់នៅបទពិសោធន៍និងការសិក្សាស្រាវជ្រាវការអប់រំការស្រឡាញ់រាប់អាននិងការឲ្យតម្លៃខ្ពង់ខ្ពស់ពីសំណាក់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យថ្នាក់បណ្ឌិតទាំងអស់ដែលលោកតែងតែផ្ដល់នៅការអនុគ្រោះក៏ដូចជាចំណេះវិជ្ជាពិតប្រាកដក្នុងការសិក្សាស្រាវជ្រាវចាអរគុណបងចាគន់មុនគេការពារគឺការលំបាករបស់នាងខ្ញុំគឺពេលវេលាដោយសារយើងជាមន្ត្រីរាជការដែលមានការងារច្រើននិងការទទួលខុសត្រូវខ្ពស់ដូច្នេះការប្រើប្រាស់ពេលវេលាក្នុងការសិក្សាស្រាវជ្រាវពិតជាមានតម្លៃប៉ុន្តែដោយសារឆន្ទៈនៃការឆ្លឡាញ់និងការជួយជ្រោមជ្រែងពីសាស្ត្រាចារ្យបណ្ឌិតសភាចារ្យថ្នាក់ដឹកនាំក៏ដូចជាគ្រូដឹកនាំចាសាស្ត្រាចារ្យដឹកនាំនិងគណៈកម្មការទាំងអស់បានយកចិត្តទុកដាក់វាតម្លៃដ៏ត្រឹមត្រូវហើយធ្វើឲ្យស្នាដៃនៃការស្រាវជ្រាវរបស់ខ្ញុំមានការលូតលាស់ទៅមុខហើយក៏ជាគុណប្រយោជន៍មួយសម្រាប់បណ្ដុះបណ្ដាលនៃអ្នកសិក្សាស្រាវជ្រាវនៅព្រះរាជាណាចក្រកម្ពុជាយើងចា៎ចា៎នាងខ្ញុំសូមអរគុណដល់ការសិក្សានិងការបណ្ដុះបណ្ដាលនៅរាជរដ្ឋាភិបាលកម្ពុជាក្រោមការយកចិត្តទុកដាក់ដឹកនាំដ៏ត្រឹមត្រូវនិងឆ្លៀសវៃរបស់អាដាមបណ្ឌិតសភាចាសុកទូចលោកពិតជាមានគតិបណ្ឌិតនៅក្នុងការគ្រប់គ្រងនិងការដឹកនាំបណ្ដុះបណ្ដាលធនធានមនុស្សស្របតាមទស្សនវិស័យនិងការចង់បានរបស់ប្រមុខរាជរដ្ឋាភិបាលក្នុងការបណ្ដុះបណ្ដាលធនធានប្រកបដោយសក្តានុពលសម្រាប់ចូលរួមក្នុងការអភិវឌ្ឍសង្គមជាតិយើងទៅថ្ងៃមុខចាសូមអរគុណ